បាទអញ្ញាតគបិបសួរប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Delhi ទៀតហើយបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់អត្តបទទី1អនិតណាស់ក្មេងប្រុសម្នាក់ត្រូវជប់រៀនព្រោះដាល់លក់ពងទាកូនដើម្បីជួយដោះស្រាយបំណុលធនាគារឪពុកម្ដាយបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបងប្រុសម្នាក់បាទអត់បានទៅរៀនសូត្រដែរនោះទេព្រោះតែជីវភាពបាទសុខចិត្តដាល់លក់ពងទាកូនដើម្បីជួយរំលែកដល់ក្រុមគ្រួសារឪពុកម្ដាយនោះជាប់ពាក់លុយធនាគារទៅទៀតអញ្ចឹងបានថាលំបាកបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2មានរឿងអ្វីតារាចម្រៀងយឿនសោតអនុសាវរីដំហើយឲ្យភរិយាវិលវិញសារភាពថាខ្លួនខុសហើយបាទប្រិញ្ញបត្តិបានទស្សនាក្នុងរូបថតហើយការចម្រៀងល្បីឈ្មោះមួយរូបគឺលោកអនុសាវរីថ្មីថ្មីនេះស្រាប់តែធ្វើឲ្យមានការភ្ញាក់ផ្អើលដល់แฟนៗគណៈដែលលោកបានបង្ហោះសារយ៉ាងមានអត្ថន័យដង្ហើហៅភរិយាមកវិញបាទបែកបាក់គ្នាឬក៏យ៉ាងណាបាទអញ្ចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅអនិតណាស់ក្មេងប្រុសត្រូវជប់រៀនព្រោះដើរលក់ពងទាកូនដើម្បីជួយដោះស្រាយបំណុលធនាគារឪពុកម្ដាយរូបភាពរយលានអត្ថន័យទឹកចិត្តកូនកាត់ថ្លៃមិនបានក្រោយក្មេងប្រុសម្នាក់កាត់ភាពអៀនខ្មាសដើរលក់ពងទាកូនដើម្បីបានលុយដោះស្រាយបំណុលឪពុកម្ដាយត្រូវបង្ខំចិត្តឈប់រៀនទាំងវ័យក្មេងដើររែកពងទាកូនលក់តាមផ្លូវនៅភ្នំពេញជាការប៉ັດអត់ខ្លែងខ្សែជីវិតរបស់ក្មេងប្រុសរូបនេះក៏ពងតែធ្វើឲ្យមហាជនចង់ដឹងជាខ្លាំងក្រោយប្អូនមានភាពក្លាហានខុសពីយុវជននិងក្មេងដទៃដែលគេគ្រប់គ្នាសប្បាយរីករាយនឹងជីវិតការសិក្សាដើរលេងតែបើងាកមកមើលជីវិតប៉ັດរបស់ប្អូនប្រុសរូបនេះមានតែពាក្យថាស៊ូនឹងជួយឪពុកម្ដាយទាំងវ័យក្មេងដោយខ្លួនជាកូនបងនោះទេតាមរូបភាពដែលបានធ្វើការចែករំលែកគណនី TikTok ឈ្មោះកឹមហៀងបានឲ្យឃើញថាប្អូនតស៊ូខ្លាំងណាស់លក់ក្រោមថ្ងៃភ្លៀងអស់ពងទាកូនទៅប្រឡប់ទៅផ្ទះដោយបានឃើញពីភាពតស៊ូរបស់ប្អូនសពបែបយ៉ាងក៏មានមហាជនបានលើកទឹកចិត្តដល់ប្អូនជាហូរហែដោយមហាជនខ្លះលើកឡើងថាស៊ូស៊ូឡើងក្មួយអំប្រុសសូមសរសើរនៅទង្វើរបស់ក្មួយដែលតស៊ូរកស៊ីចិញ្ចឹមគ្រួសារនិងមហាជនខ្លះទៀតបានលើកទឹកចិត្តថាជីវិតគឺជាការតស៊ូមីងជូនពរឲ្យអនាគតភ្លឺស្វាងក្នុងការងារដែលមានភាពសំណុកសុខស្រួលអនិតណាស់កូនម្ដាយមហាជនផ្សេងទៀតលើកឡើងថាឃើញអញ្ចឹងដឹកខ្លួនឯងចេះតស៊ូពីក្មេងអញ្ចឹងល្អហើយអូនទៅថ្ងៃមុខជីវិតនឹងល្អនឹងមានពាក្យពេចន៍ជាច្រើនដែលបានខមមិនលើកទឹកចិត្តដល់ប្អូនប្រុសតាមរយៈបទសម្ភាសន៍ជាមួយនឹងលោកកឹមហៀងដែលជាប្រជាពលរដ្ឋនៅក្បែរនោះនឹងតែងតែថតពីសកម្មភាពលោកពងទាកូនតាមផ្លូវបានប្រាប់ថាគាត់ចាប់ថ្ងៃបានជប់រៀនហើយដោយសារឪពុកម្ដាយជំពាក់លុយគេដូច្នេះក្នុងនាមជាកូនច្បងត្រូវជួយឪពុកម្ដាយក្នុងការដោះស្រាយបញ្ហាជីវភាពប្រចាំថ្ងៃលោកបានបន្តទៀតថាប្អូនប្រុសរូបនេះបានជប់រៀនត្រឹមថ្នាក់ទី9ប្អូនមានស្រុកកំណើតនៅខេត្តស្វាយរៀងមានបងប្អូន3នាក់ដោយប្អូនជាកូនច្បងក្នុងគ្រួសារលោកបានបន្តថាប្អូនបានដើរលក់ពងទាកូនចន្លោះពីម៉ោង2ដល់ម៉ោង10យប់ទៅបានចូលផ្ទះហើយម្ដាយឪពុកគាត់ក៏ដូចគ្នាដាក់លក់តាមរទេះក្នុងភ្នំពេញដូចជាបង្កក់ទូសង្កែនិងកន្លែងផ្សេងៗប្អូនចេះតែដើរលក់ទៅគួរបញ្ជាក់ថានេះហើយជាជីវិតពិតរបស់ក្មេងប្រុសរូបនេះដែលមិនខ្លាចពីភាពនឿយហត់ពុំខ្លាចខ្មាស់អៀនពលគ្រួសារជាកន្លែងកក់ក្ដៅពេលមានសុខរួមសុខពេលម្ដាយឪពុកមានបញ្ហាជីវភាពត្រូវជួយគ្នាដោះស្រាយបញ្ហា
បាទប្រិមិត្តនេះគឺតកតើងនឹងការអនិតអសូរទៅដល់បងអូនប្រុសម្នាក់ដែលលះបង់ការសិក្សាទៅហើយដើម្បីជួយដល់គ្រួសារណាអគុណប្រិមិត្តចូលមកចាប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតមានរឿងអ្វីតារាចម្រៀងហើយឲ្យភរិយាត្រឡប់មកវិញនិងសារភាពថាខ្លួនខុសហើយអ្នកគាំទ្រជាច្រើនបានបង្ហាញការចាប់អារម្មណ៍ខ្លាំងក្រោយពីឃើញតារាចម្រៀងយានសោតអនុសាវរីយ៍ដឹងហើយសូមឲ្យភរិយាវិលត្រឡប់មកវិញនិងទទួលស្គាល់កំហុសរបស់ខ្លួនការសារភាពជាសាធារណៈរបស់តារាចម្រៀងសម្បល់ផ្អែមរូបនេះបានធ្វើឲ្យអ្នកគាំទ្ររបស់លោកមួយចំនួនបានលើកទឹកចិត្តខ្លះទៀតបានដូចតងដល់លោកថាមានប្រពន្ធល្អមិនចេះថែជាដើមនេះជាលើកដំបូងដែលបានឃើញម្ចាស់បាត់ស្រមោចបានបង្ហាញរូបភាពភរិយានិងកូនជាបន្តបន្ទាប់ដោយភ្ជាប់សារខ្លីថាបងខុសហើយអូនអូនមកវិញមកបងខំរកអូនណាស់មិនតែប៉ុណ្ណោះលោកបានបញ្ជាក់ថាអ្នកទាំងពីរគឺជាបេះដូងរបស់លោកជាមួយនឹងទំដីរបស់តារាចម្រៀងអនុសាវរីយ៍បានធ្វើឲ្យអ្នកគាំទ្រជាច្រើនបានចូលរួមខមមិនដោយខ្លះបានសួរថាតើលោកមានរឿងអ្វីខ្លះទៀតបានលើកទឹកចិត្តដល់តារាចម្រៀងរូបនេះតែអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនបានចូលទៅខមមិនហាក់ដូចដងលោកថាមានប្រពន្ធល្អមិនចេះថែមាននរណាល្អជាងប្រពន្ធយើងទេតើតែបាត់ទៅបង្ហាញមុខប្រពន្ធបើតាមការឆ្លើយឆ្លងក្នុងខមមិនតារាចម្រៀងឲ្យដឹងថាពេលនេះយើងសោតអនុសាវរីយ៍មិនបានដឹងថាបរិយាទៅទីណានោះទេតែលោកមិនបានបញ្ជាក់ថាមានបញ្ហាអ្វីនឹងគ្នាទើបបានជាភរិយាចាក់ចែងបាត់ដោយពុំមានដំណឹងបែបនេះគួរដឹងថាយើងសោតអនុសាវរីយ៍ជាតារាចម្រៀងដែលមានឈ្មោះល្បីគួរស្គាល់នៅក្នុងផលិតកម្មសាន់ដេដោយលោកមានទឹកដមសំឡេងពីរោះមិនថាបាត់មនោសញ្ចេតនាឬបាត់សម័យនោះឡើយអ្វីជាការកត់សម្គាល់មិនត្រឹមតែមានប្រជាប្រិយភាពនោះទេតារាចម្រៀងរូបនេះក៏មានរឿងអាស្រ័យជាច្រើនដែលកាលពីមួយឆ្នាំមុនធ្លាប់មានទំនាក់ទំនងស្នេហាជាមួយនារីម្នាក់ដែលជាពលករនៅប្រទេសកូរ៉េផ្ទុះផ្អើលពេញបណ្ដាញសង្គមតែក្រោយមករឿងនេះក៏បានស្ងប់ស្ងាត់ក្រោយលោកបានចេញមកសំទោសនារីនោះក្រោយនាងព្រមានថានឹងបញ្ចេញរឿងរ៉ាវអកំបាំងមួយចំនួនជាសាធារណៈបាទប្រិមិត្តនេះគេតាក់ទងនឹងតារាចម្រៀងយិនសោតអនុសាវរីយ៍បាទថ្មីថ្មីនេះស្រាប់តែបាទដង្ហៅឲ្យប្រពន្ធបាទវិលត្រឡប់មកវិញអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីទៅពីនេះ